អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីមិនធម្មតាមែនទូស្រីលក្ខសារភាពថាមេម៉ាយពិតមែនតែចិត្តក្លាហានមានការងារចិញ្ចឹមកូនដោយខ្លួនឯងប្រមាណជាមុននេះតារាសម្ដែងនិងចម្រៀងទូស្រីលក្ខបានបង្ហោះសារថ្មីមួយទៀតនៅលើបណ្ដាញសង្គមចំថ្ងៃបុណ្យនៃក្តីស្រឡាញ់ដោយក្នុងសារនោះតារាស្រីរូបនេះបានបង្ហាញថាខ្លួនខ្លាយជាស្ត្រីមេម៉ាយហើយពេលនេះកន្លងមកគេតែងតែក៏សម្គាល់ឃើញតារាស្រីទូស្រីលក្ខតែងតែបង្ហោះសារប្លែកៗនិយាយពីជីវិតឯកាជាមួយនឹងកូនប្រុសរហូតដល់មានតែងជាបទចម្រៀងនិងនិយាយរៀបរាប់ពីរឿងមេម៉ាយថែមទៀតដែលជាហេតុធ្វើឲ្យមហាជនពិសេសអ្នកគាំទ្រតារាស្រីរូបនេះងឿឆ្ងល់ពីជីវិតគ្រួសារនាងយ៉ាងខ្លាំងថានាងបានបែកបាក់ជាមួយស្វាមីដែលជាជនជាតិបរទេសនោះឬយ៉ាងណាយ៉ាងណាមិញតាមរយៈសារមួយដែលទើបនឹងបង្ហោះប៉ុន្មាននាទីមុននេះតារាស្រីទូស្រីលក្ខហាក់បានបង្ហាញយ៉ាងច្បាស់ថានាងគឺជាស្ត្រីមេម៉ាយមែនហើយជាមួយនឹងការរៀបរាប់យ៉ាងវែងដែលនេះអាចបញ្ជាក់ពិតប្រាកដណាស់ថានាងបានបែកបាក់ពីស្វាមីជាជនជាតិកាណាដានោះគួរឲ្យដឹងដែរថាក្នុងពេលរួមរស់ជាមួយគ្នាកន្លងមកនោះទូស្រីលក្ខនិងស្វាមីត្រូវបានគេមើលឃើញមានភាពល្អល្អិននិងជាគ្រួសារមួយដែលមានសុខសុភមង្គលក្នុងនោះនាងក៏បានទទួលចំណងដៃកូនប្រុសម្នាក់ដ៏គួរឲ្យស្រឡាញ់ផងដែរប៉ុន្តែរឿងរ៉ាវដែលនាំឲ្យនាងស្ដាយឈ្មោះជាស្ត្រីមេម៉ាយយ៉ាងណានោះគេមិនបានដឹងរឿងពិតប្រាកដឡើយដោយនាងមិនបានបញ្ជាក់តាមរយៈសារដែលនាងបានបង្ហោះនេះទេដែលសារទាំងមូលមានអត្ថន័យថាជីវិតរបស់មនុស្សយើងម្នាក់ៗមិនអាចមើលដឹងថាថ្ងៃស្អែកទៅជាយ៉ាងណានោះទេខ្ញុំពិតជាអរគុណដល់ឪពុកម្ដាយរបស់ខ្ញុំបានផ្ដល់ពេលវេលាមួយដែលខ្ញុំគិតថាមិនមានថ្ងៃនេះវិញបានម្ដងទៀតតែគាត់បានផ្ដល់ជាកម្លាំងចិត្តដ៏ធំសម្រាប់ខ្ញុំមើលថែនិងតែងតែប្រាប់ខ្ញុំថាកូនត្រូវរស់នៅក្នុងសង្គមដែលគេត្រូវការយើងកូនមានក្រុមគ្រួសារដែលអាចផ្ដល់ភាពកក់ក្ដៅឲ្យកូនបានកូនកើតមកមានឪពុកម្ដាយតាំងពីកូននៅតូចម្ដាយឪពុកឯណាទៅដាច់ចិត្តទុកកូនចោលឪពុកម្ដាយរបស់ខ្ញុំគាត់មានចិត្តទូលាយដោយមិនដែលហាមចិត្តនឹងបង្អាក់ទឹកចិនកូននោះឡើយចិត្តកូនគិតអីអវិជ្ជមានគឺគាត់មិនឲ្យគិតជាដាច់ខាតពួកគាត់បង្រៀនឲ្យកូនកូនដោយពាក្យមិនជេរមិនស្រែកឲ្យគ្នារៀនយល់ថាការគោរពនិងផ្ដល់តម្លៃដោយមិនមើលងាយគេនិងវាយតម្លៃគេតែសម្បកក្រៅកូនត្រូវចាំថាគ្មាននរណាម្នាក់កើតមកមិនធ្លាប់ជួបរឿងអតីតនោះទេបើក្រុមគ្រួសារគេមិនមើលឃើញតម្លៃរបស់កូនកូនត្រូវមិនខឹងនឹងគេទេព្រោះគេមិនបានផ្ដល់ឱកាសរបស់គេចង់ស្គាល់ពីកូនមេម៉ាយមានអីមិនល្អកូនគេស្អប់កូនមេម៉ាយគេមើលងាយកូនកូនមានអីត្រូវខឹងនឹងគេព្រោះគេមិនទាន់ជួបកូនណានៅមេម៉ាយបើគេមានកូនស្រីមេម៉ាយប្រកបណាស់ជំរឿចិត្តគេនឹងដឹងច្បាស់ហើយកាន់តែឲ្យតម្លៃកូនកូនមេម៉ាយពិតមែនតែចិត្តកូនក្លាហានមានការងារចិញ្ចឹមកូនដោយខ្លួនឯងកូនអាចមានសមត្ថភាពបង្រៀនគេឲ្យស្ដាប់ពីកិច្ចការងារសង្គមកូនគឺជាកញ្ចក់ដែលអាចឆ្លុះឲ្យមនុស្សគ្រប់គ្នាមើលឃើញតាមរយៈកូនបើនរណាម្នាក់មិនឲ្យតម្លៃកូនកូនឈប់ខ្វល់ទៀតមេម៉ាយមានអីមិនល្អ
ចា៎នេះគឺជាសារយ៉ាងវែងអន្លាយរបស់អ្នកនាងទូចស្រីលក្ខដែលបង្ហាញឲ្យដឹងថាគាត់គឺបានចែកផ្លូវគ្នាជាមួយស្វាមីដែលជាជនជាតិបរទេសនោះហើយដោយគាត់បានបន្សល់ទុកនៅកូនប្រុសមួយរូបយ៉ាងគួរឲ្យស្រឡាញ់ជាចំណងដៃចា៎ហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា